សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ពលរដ្ឋខ្មែរជាច្រើនក្នុងរដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកបាននាំគ្នាធ្វើបាតកម្មនៅមុខស្ថានកុងស៊ុលរបស់ប្រទេសចិនទាមទារឲ្យរដ្ឋាភិបាលប្រទេសកុម្មុយនីសមួយនេះឈប់គាំទ្ររបបលោកហ៊ុនសែនជាបន្ទាន់ក្រុមប្រជាពលរដ្ឋខ្មែរទាំងនោះចាត់ទុករបបលោកហ៊ុនសែនថាជារបបខុសច្បាប់ដោយសាររបបនេះកើតចេញពីការបោះឆ្នោតក្លែងក្លាយនិងដំណើរការប្រជាធិបតេយ្យខ្លីៗដល់អាម៉ាស់កាលពីថ្ងៃទី29ខែសីហាកន្លងមកក្រុមបាតកោនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាឲ្យដឹងថាពលរដ្ឋខ្មែរនៅទីនោះបាននាំគ្នាចុះហត្ថលេខាលើញត្តិមួយដាក់ទៅស្ថានទូតចិនប្រចាំរដ្ឋធានីវ៉ាស៊ីនតោនដើម្បីបង្ហាញអំពីការមិនពេញចិត្តរបស់ពួកគេចំពោះការគាំទ្ររដ្ឋាភិបាលក្រុងប៉េកាំងដល់របបលោកហ៊ុនសែនពួកគេនិយាយថាពួកគេនឹងក្រុងលើកគ្នាធ្វើបាតកម្មនៅមុខអង្គការសហប្រជាជាតិក្នុងបូរីញូវយ៉កបន្តទៀតនៅចុងខែកញ្ញាដើម្បីប្រឆាំងវត្តមានលោកហ៊ុនសែនដែលនឹងធ្វើដំណើរមកចូលរួមមហាសន្និបាតរបស់អង្គការសហប្រជាជាតិក្នុងសហរដ្ឋអាមេរិក